được. Sắp số xin bé đồ rồi miệt lung lung xong nha smog smog snai ha yang na tung kam putta ko mun prajat nè liêng ơi nè liêng bà ban chỉ tới hao á bà đang chưa được u thừa ấy à đang hai người ta tha sọc xe chấm cá viêm mình sợ bái đôi thi cái đông luôn ấy hay rồi u ngầu ngầu đường ấy nâng này cha đại côn bọn miền rồi u đường ấy phồng lúc chấm tiêu ấy này nè ó bà hai chuyện nơi bà tốt nè nên bị lái ấy ta hai lúc chấm tiêu ấy mà dương trong miền cá chụp kềnh tay cha tiền con lo chuyện tiền mà muốn đi ôn ở trên đó này cha cứ ôn luôn mà tôi bị lái vì lái đi thà tay chồng cá mày đá bay sợ bãi khăn nát hay mà tay mày thế sợ bãi không vô sấy lơ thà tao lọt máu với nĩ sột thế cái mày mang vô cho tục đã chỉ mới đừng bị lái thế mày cởi tay trên chân tao quánh bà bon trong đắng bon từ xuống con anh tư tay sợ thia men chưa mà lúc bạn không thế kha lẽ cả chó vì tại bạn này anh kể thôi bà con say bon bằng nắng hói bon được căng chương kê tiết đấy khèn kê chia cú tận đắng là bà con say dơ ngay bà kê mình mơ nghe dơ kê mình thua bạn đi tê ba này đừng đi tụi bọn chị đã làm sai mình. Xong ai xong lên ông bà trúc chẳng rầy chắc chân ở trên ai bị phía đẹp bọc nhau mà chắc xong bà ăn chui ai con khó nhau mà chắc bàn rụi phót bì cừu đẹp ổn nì phong xong bà ăn mà chắc chui bằng vờ nơi cừu ca chẳng rầy đẹp ổn nì ai phót bì cừu cừu xa bọc nhau mà chắc
ลบเทียนยมสมปรามพองปัสสันจิลปายมสู่เรายมแบบท่ายมใจจะแข็งบ้านลบเทียนขอบคุณล้อนรถนี่แต่ไอ้เนี่ยนะมันอะไรเนี่ยสลามเองสุดที่กิจจุบไอ้โอเคจังที่จะจำปีนาสุดที่ในสลาลบัมโอเคบายบายจังนี่ไอ้จังปีนไปจังคือมันอะไรอะไรที่จำถึงรู้เตอร์จังนี่จะจำมันกับอะไรประตูอุปกรณ์เพลงกับบ้านนั่นนะThank you.
Em biết được ấy. Mưa tụng của ấy sẽ lăng khăng. Ồ, cứ ọt, ọt biết được ấy thế. Bà kênh dễ anh chăng. Ta con kết bát mạch vĩnh. Kênh dễ bạp mạ mẹn tế. Nâng ai, kênh dễ bạp mạ. Tại mạ, bán dễ tới sâu giá đài. Tại sâu giá kìm prom. ព្រូនបេនដា500ទម្លាក់ព្រូនចង្កឹះអៀនទទួលទានមួយដងតែមួយគ្រាប់ទម្លាក់ព្រូនចង្កឹះអៀនបេនដា500មានបេនដាសូលប្រអប់ពណ៌លឿងបេនដា500ដើម្បីសុខភាពល្អតើអ្នកទម្លាក់ព្រូនហើយឬនៅបេនដា500Mẹ em biết được ấy. Mưa tụng của ấy sẽ lăng khăng. Ồ, cứ ọt, ọt, ọt biết được ấy thế. Thôi, mà rọt cái bóng. Hãy chăng xua ấy bị kế, chọc xua chăng. Ồ, cứ biết được ấy thông đông thế. Cứ khi nhóm quán đã chăng xua, bị sử phơ đã tệ tôn, bị rổ niệt ai tập nó. សិភៅនោះមានច្រើនបែបណាស់មិនដឹងថាលោកត្រូវការបែបណាទេគឺសិភៅដែលតាក់ទងរបត់រនាតឯតែប៉ុណ្ណោះអូគ្មានបញ្ហាទេខ្ញុំនឹងយកសិភៅនោះជូនលោកអរគុណច្រើនហៅហៅជំរាបសួរលោកប៉ាហៅកូនកូននៅណាលោកប៉ាមានការអីចាំមានប្រសាសន៍មកលោកប៉ាគឺខ្ញុំកំពុងតែនៅជាមួយបភៈរបស់កូនលោកប៉ាឆាប់មកក្រុមហ៊ុនឥឡូវនេះព្រះប៉ាមានរឿងចង់និយាយជាមួយនឹងឯងបាទបាទលោកប៉ាបន្តិចទៀតកូនទៅដល់ហើយលោកប៉ាបាទជំរាបលាលោកប៉ាចឹងខ្ញុំលាសិនណាតើគាត់មានទុកអីគ្នាមិនដឹងដែរស្រាប់តែសុកសុកគេរត់ចេញចឹងThank you.
មិនក៏លោកប៉ាទេមកខ្ញុំប្រញាប់ប្រញាប់បែបនេះឬមួយក៏លោកប៉ាគាត់មានបញ្ហានៅក្រុមហ៊ុនទីដែរបាក់គេនិយាយអញ្ចឹងតើកូនគិតបែបម៉េចវិញគេនិយាយប្រាប់ម៉ាក់មែនទេហ្នឹងហើយគេនិយាយប្រាប់ម៉ាក់តែម៉ាក់បាននិយាយទៅសូរិយាដែរតែសូរិយាគេមិនព្រមចាំកូននិយាយមួយគេដល់ផ្ទាល់ម៉ាក់នេះទៅហៅកូនសូរិយាមកជួបខ្ញុំចាដល់កូនមិនដឹងថាចៅម្នាក់ហ្នឹងគេគិតបែបម៉េចទេបានជាសុំទៅលំហែកាយបែបនេះនៅនាងតូចនៅនាងតូចបងមានការអីហ៎តែគុណនឹងជំទាវយើងអញ្ជើញនៅនាងទៅជួបអញ្ចឹងហ៎ចាចុះគាត់នៅណានៅបន្ទប់ទទួលភ្ញៀវចាបងតាជើញនៅនាងលោកប៉ានេះលោកប៉ាគេហៅខ្ញុំលោកប៉ាមានភារកិច្ចអីម៉ែនេះប៉ាលឺមីងនិងលោកយាយនិយាយគ្នាតែប៉ាចង់ដឹងពីកូនថាកូនចូលចាប់ការងារពីព្រឹកលោកប៉ានេះកូនបានប្រាប់ណាមីងហើយហើយលោកយាយក៏បានជ្រាបដែរថាកូននេះមិនទាន់ចង់ចូលធ្វើការទេកូនសុំលោកប៉ាពាពេលដើរលេងលំហែកាយរយៈពេល1ឆ្នាំសិនកូនថានេះការស្នើសុំវាជាពេលតិចមែនទេលោកប៉ាវាមិនតិចហើយក៏មិនច្រើនដែរលោកប៉ាសាកគិតមើលមើលនេះកូនទៅតែបញ្ចប់ការសិក្សាកូនចង់មកទីនេះដើម្បីលំហែខួរក្បាលខ្លះលោកប៉ាមិនឲ្យកូនសម្រាកខ្លះទេហ៎ម៉ាក់មីរបស់កូនបានភាសាជាមួយប៉ាថាបើកូនមិនតន់ចូលចាប់ការងារទេគឺនឹងយើងកូនប្រុសសារវ័តនេះកាន់កាប់ជំនួសប៉ាតែប៉ានេះមិនទាន់សម្រេចចិត្តដល់ហើយទេលោកប៉ាអញ្ចឹងក៏ល្អម្យ៉ាងដែរនេះបងអូនសារវ័តណាគេអាចក្រោយនេះមកហើយលោកប៉ាគេជួយធ្វើការទៅអាចជំនួសលោកប៉ាហើយលោកប៉ាក៏បានសម្រេចខ្លះដែរមិនបានបានទេណាបើបដោយគេម្នាក់នោះត្រកូលបោះសារវងនេះវាទៅធ្លាក់ចុះព្រោះគេម្នាក់នោះមិនចេះទទួលខុសត្រូវទេគេរៀននៅស្រុកខ្មែរមិនដង្កើតផងទើបយើងនេះបញ្ជូនគេទៅរៀននៅស្រុកក្រៅឥឡូវនេះមិនដឹងថាកែប្រែបានប្រមាណទេអ្នកម៉ាក់កូនបាននិយាយជាមួយកេសរាហើយតើកេសរាគេអះអាងថាមួយសារវ័តនោះគេបានកែប្រែហើយម៉ាក់ជំទាស់ម៉ាក់មិនព្រមចាំម៉ាក់នឹងទៅនិយាយជាមួយគេកេសរាអ្នកម៉ាក់បញ្ហានេះម៉ាក់សុំជំទាស់ពីរឿងកូនប្រុសរបស់ឯងនេះអ្នកម៉ាក់មានប្រសាសន៍ចាប់ចង់ប្រយោគដើមបែបនេះកេសរាមិនយល់ទេឯងមានបានស្នើសុំពីមុនមកទេឬមួយគ្រាន់តែជាបញ្ហាកេសរាមិនបានស្នើសុំអ្វីទាំងអស់
hay có mình trông ban là vậy ta kê xa rá con ta trông chui lục bông thật là nó hay có mình trông tiêm tia vậy ta Lục ba, con xong bỏ bật mẹ nè. Nếu bật sân chơi lục dưới còn bằng prom. Lục ba cho thuốc ca sân tớ. Cứ rỉa bê tầm một chân nam tê. Thôi bác cứ đo lại nè lục ba nè. Lục ba à, con xong anh nghe lục ba tớ lên khai mặt tháng ngày mình dục. Con tớ chỉ mới mặt phẹn bỏ con nè lục ba à. Bà con chồng tớ, ôi sư qua lại thì chung tớ. Ôi, bấy tớ lục ba à. Nè con cắt thay của con nè nơi chừng nấu cang như lộc ba cho con trong tết ngày nè cứ tết ngày đi tạm đó là lộc ba ngày nè cha à chừng con tết tam sẽ bài chứ nè ờ con lộc ba chừng con tết sao này là nít là cặp hoa trên hời chừng nấu nướng chừng này khóc bị khai môn khăng nè chừng hai ba chị ba trong ai có mà chui ba con tự cất ấy riêng chừng cang luôn tóc ai một thấy kiệt phơi tớ nè nè niềng thôi nhắm nó khèo ớt nhưng mình tới thế niên tâm môn tới tam chết con đời nê tra chặt chạp xa đàn tức phân oh you got me on my knees yeah I'm taking everything F11 Pro Portrait ច្បាស់ឥតខ្ចោះនៅទីងងឹត Oppo ចូលរួមរីករាយនឹងស្វែងរកទាំងអស់គ្នាតើពីចំណាដែលអ្នកចូលចិត្តអូខ្ញុំចូលចិត្ត Pepsi មកសប្បាយចិត្តពេលយើងរីករត់លាស់ជាមួយគ្នាសូមបាយពេលខ្ញុំមិនសូវសប្បាយចិត្តមកតាមជាយឹមលឹកទឹកចិត្តខ្ញុំម៉ាក់ក៏រីករាយពេលដែលយើងលូតលាស់ដែលរឹងមាំនឹងឯករាជ្យប៉ុន្តែអ្វីដែលម៉ាក់សប្បាយចិត្តបំផុតគឺពេលមើលឃើញមួយអង្គតែនធម្មតាហើយភ្ជាប់ខ្សែរូបភាពនិងខ្សែសំឡេងទៅកាន់ទូរទស្សន៍នោះជាការស្រេចព័ត៌មានបន្ថែមសូមចូលទៅកាន់ website www.tv5cambodia.com ទំព័រ Facebook tv5cambodia សូមអរគុណទៅថ្ងៃនេះតែម្ដងណាលោកប៉ាថ្ងៃនេះចាអញ្ចឹងកូនទៅតាមសบายចឹងណាអរគុណលោកប៉ាអញ្ចឹងកូនទៅសិនណាចូលមកលោកប៉ាលោកប៉ាមានប្រសាគាត់មិនជួបតែមានការងារសំខាន់ទេលោកប៉ាអង្គុយសិនការងារនេះសំខាន់ណាស់បងបាទជិះប៉ាហើយគាត់មិនជួបឥឡូវនេះលទ្ធផលចេញហើយចំណូលនិងចំណាយខុសពីខែមុនខ្លាំងណាស់អញ្ចឹងហើយបានជាប៉ាចង់ឲ្យកូនមកជួយប៉ាកូនទៅគិតអីរឿងចំការនោះទុកឲ្យវិធីគេធ្វើទៅណាលោកប៉ាមិនមែនថាកូនមិនបានជួយលោកប៉ាណាលោកប៉ាប៉ុន្តែកូនសុំលោកប៉ាមួយរយៈសិនដើម្បីមើលកាលថានេះគឺជាបទពិសោធន៍របស់កូនលោកប៉ា
con sông tầm mùi tới lục ba. Lục ba là 300 bộ đồng tì. Con ở đâu về thi đó xa ra dưỡng nế. Ở toa tầm ba lục ba. Con nhìn vị thi đó xa ra ở chạm tích tên à. Lôi chẳng nữa nè. Vô liên. Pi rồi hai sập liên mình men tích tên à con. Lục ba. Tôi ơi con chỉ nè đó xa ra ở lục ba được cho. Này niên, thỏ anh em nó khẻ ngón. Nhưng mình tới thế, niên tâm bốn tới. Tam chết. Thank you.
Bên này sắp cá này chỉ một sợi sầu này. Hai môn này mình tích nhá. Trong khi lục thì cho tôi cầm. Và hai chục con mình can nắp chung cho môn đường lục. Vì sao lại như thế? Cô ấy nhé. Thưa cá con thuê phải hệ sao? Mình chỉ là không mà bỏ. Con trai không mà bỏ. Mẹ đi. Sấy xin ai bỏ không mau đi. Con đại mê tra จับสาดดานตึ้งแผนกชีวิตจะบันดิตมะเนะเปิ้นมีจํานวนประสาญខ្ញុំត្រូវការថ្នាំព្យាបាលបានឆាប់រហ័សនោះគឺដេកូសងមានតែដេកូសងប៉ុណ្ណោះសំពិសារធាតដាក់អាចបំបត្តិអាការៈ3យ៉ាងរបស់ប្រសាទបានយ៉ាងមានប្រសិទ្ធភាពនិងឆាប់រហ័សឥឡូវខ្ញុំអាចទៅធ្វើការបានហើយស្វែងរកដេកូសងឥឡូវនេះធន់ណាស់នេះមីរីនដារុចិតថ្មីរុចិតឆ្ងាញ់ជាប់មាត់ខ្លាំងបិទចិត្តឆ្ងុយរុចិតអានឆ្ងាញ់ត្រជាក់ជាប់ចិត្ត ឆ្ងាញ់ជប់ណាស់ឆ្ងាញ់ឆ្ងាញ់ទៅជាប់ជិតជាមួយមីរីនដានៅទឹកពិសេសជាមួយមីរីនដារសជាតិស្ទ្រូប៊េរីថ្មីបើចំហពិភពដល់មីរីនជាមួយមីរីនដារ៉េនជឺរ៉េនជឺសាច់ទឹកកំចាត់មុំងាប់ទឹកកំចាត់មុំងាប់ទឹករ៉េនជឺដល់ល្បីរ៉េនជឺប្រែងទឹកដល់ល្បីផលិតពីជួងឫស្សីផលិតពីជួងឫស្សីរ៉េនជឺល្អបីគុណភាពខ្លាំងជាងគេពីដក ទឹកក្រអូបខំហ្វតដែលអាចសម្លៀកបំពាក់ក្រអូបស្រស់ស្រាយជាប់បានយូរជាមួយបច្ចេកវិទ្យាល្អបំផុតដល់បានបូសខំហ្វតកំចាត់ក្លិនផ្អួរធ្វើឲ្យសម្លៀកបំពាក់ក្រអូបស្រស់ស្រាយជាប់បានយូរទោះនៅរដូវភ្លៀងជោគជ័យគឺជារឿងដែលគ្រប់គ្នាប៉ងប្រាថ្នាតែទម្រាំនឹងបានជោគជ័យគឺត្រូវពុះពៀជាមួយឧបសគ្គយ៉ាងច្រើន ត្រូវប៉ះជាមួយគូប៉ះដែលខ្លាំងក្លាភាពនឿយហត់តែទីបំផុតពួកគេក៏អាចយកឈ្នះលើរឿងទាំងអស់នេះបានតាមដានជាមួយរឿងរ៉ាវកីឡាករទូទាំងពិភពលោកក្នុងកម្មវិធី TV5 Sport Weekly เรียงรอจบไทจันทร์จับปีมองดอกดอกมองดอกกันละหยบในเลือกันเจาะตูรุตุกองยูตุปูลแคมระภูมิเป็นป้องเลยปรามอบปทอมดาวิการงี้มือนี้ทำทั่วมาทอทอยังไงไอ้ตรุจังก้มทั่วประเทศ บ้านไหนประหยัดพอง
លោកធ្វើអីណាចូលចឹងនេះហីមកអមស្ងាត់មកนี่ร้านอันนี้โคตรแม่นเลยจ้าร้านโคตรเนี่ยลูกอาจะมือร้านนี่ได้ฉันช่วยบ้านแต่แล้วเม็ดเพลียงไงให้ก็หลงเงียได้เนียงมีสำหรับในจำกาขึ้นสั้นเลยจำปรักล้างจำถ้วยดำนาตัวเต็มអូលោកអ៊ំយឺតយ៉ាវបន្តិចទេលោកអ៊ំមិនអីទេណែហេតុអីបានជាឯងនិយាយបែបនេះហ៎អូលោកអ៊ំគឺដោយសារតែអ្នកនាងម្នាក់នេះអ៊ំជំរាបសួរអឺលើកដៃហើយព្រះក្មួយអ៊ំនេះគឺជាអ្នកនាងសូរិយានាងបានខូចឡាននៅតាមផ្លូវដែលបត់ចូលមកចំការរបស់យើងនោះអូហើយឯងក៏បានយកគេមកតែម្ដងមែនទេបាទលោកអ៊ំហើយនោះគឺជាអ្នកនាងស៊ីម៉ាជាកូនស្រីរបស់លោកអ៊ំស៊ីម៉ាជួយនាំនាងសូរិយាទៅលាងខ្លួនបន្តិចទៅទំរំតែឡាននាងធ្វើរួចអញ្ចឹងអ្នកនាងមកតាមខ្ញុំណាទៅទឹកមួយមានរស់សម្រស់ស្អាតណាស់វាចោអ៊ំឆ្ងល់ហើយហេតុអីបានជានាងសម្រាប់ចិត្តមកតាមក្មួយអូអ៊ំអ៊ំឯងចាំស្ដាប់ខ្ញុំសិននាងតូចម្នាក់នោះត្រូវតែមុខទេប៉ុន្តែទូរស័ព្ទនាងក៏អស់ថ្មទៅហើយមេឃក៏កាន់បាក់រសៀលដែរដូច្នេះហើយនាងក៏គ្មានជម្រើសនាងក៏មកតាមខ្ញុំទៅម៉េចអ៊ំអស់សង្ស័យនៅអូហូបែបហ្នឹងទេហ៎បាទអ៊ំឯងខំតែឆ្ងល់នេះកតុកតុកអឺថ្ងៃនេះឡានខ្ញុំខូចហើយម្យ៉ាងខ្ញុំតែទៅមិត្តភក្តិរបស់ខ្ញុំនេះក៏អត់ចូលទៀតទៅបងប្រុសម្នាក់នោះអឺគាត់នាំខ្ញុំមកស្នាក់នៅទីនេះតែម្ដងទៅស្នាក់នៅទីនេះចាអត់អីចាំស្នាក់នៅមួយខ្ញុំអញ្ចឹងអរគុណណាចាំខ្ញុំយកខ្សែមកឲ្យអត់ទៅមួយចាអូនេះដូចជាចាញ់គំនិតដល់នេះធ្វើអីចិត្តទៅខុសរហូតអូឯងហ្នឹងមិនខុសហីដោយសារតែឯងរូបគំនិតជាមួយពុកអើទៅឥឡូវគ្នាខុសចឹងណា
Bần ta bên ní phục ai còn dễ thở đây ta. Rồi lại cái xa xong việc giải phân à? Bạn đôi cần nhiều. Lúc thiến, thêm rồi bọn. Chốn mà. Lúc thiến, nít rồi bài ca 100% đã khi ông tiếp tay bình rồi. Ai bình đẳng mới cho bác lo hả nữa? Bình đẳng cho bác hai lúc thiến. Chưa vô tới bình đẳng đón tiến, bình đẳng bán cho bác lo, nâng lộng ạch chuyện này. Cái này lộ miên bánh hà này lại khá lạ. Bạn, khi ông nâng bình đẳng đón tiến, chăm dõi lúc thiến gì nghe của bạn này. Nâng ạ. Nè, rương này mình mến bộ lý mình chùm ní sẵn chí rêu từ lưu ai cả xa lưu khá bạc bọc cồm hôn nửa tê. Cứ chùm ní là bọc bộ lý cứ sẵn chí rêu từ lưu cả rần này chùm là mới. Nhưng tam đây mục chùm sang sai bởi nó. Cứ mô việc chùm khăn kháng phê. Tớp này dây tới mình trở về thiên hợp bọt. Bạn ta tôi chưa giả nạ cả đời. Xong lúc chú đó sẽ hưởng nhiệt chùm phong. Bà, này tê. Hỏi thầy rương này vì xong xô bạc tạm cho bạc. Chùm băng lúc này cứ xong trọ bạc tạm cho bạc bạc. Bà xin chí mình miên rừng ấy, bà hai chí mình một chút bà linh nôn tế mà tới. Cứ xong mà đó sợ khám ai ạ. Cứ là bố cái ca nghiên là hốt. Là bố cái ca nghiên đi, là bố cái ca nghiên đâu. Rồi tập phê xong rạp mặt bàn thế. Ở xong xong tôi không nè. Ní cũng bà thà, rồi bố cho mùi nâng cạo dự thán á. Bà bật mẹn hai. Tại mình ấy tê, tôi chưa giả nà cả đòi. Xong lúc phơ cái ca nghiên này ở bà lo tớ. Chăm thằng ngày nào mình đọc cá. Xong thằng lòm lúc, tớ nhằm cả ngàn đón được lãnh cạo dự thán bọc xong vào đó. Ồ, ní ở chú bác đôi mốt ná. Bà, chú bác đôi trăm năm chê ná. Ở chú bác ta cái ngán đất á. Chú bác con hai lụa tất cả. Bà, đọc con chú lụa thiên. Thiên, cứ khiêm ra vốn. Khai xa anh ấy chui là mất ai thì xa là không có vốn được bao nhiêu đẹp không? Giờ mà ở trong này. Về thơ hai, giờ mà đã được tập ở trong mà. Thầy sẽ ai trong miền bật chung cho mỗi lần này tìm xa cả bọn. Bạn Lục Thiền, ai không mừng bạn chú Lục Thiền.
ខែស្អែកនេះជួយលម្អិតឯកសារនៅក្នុងក្រុមហ៊ុនរបស់យើងទាំងអស់យកមកឲ្យខ្ញុំណាពេលធ្វើហើយយកមកដាក់លើតុឲ្យខ្ញុំមកខែស្អែកខ្ញុំមានប្រជុំជាមួយនៅផ្នែកទីផ្សារទាំងអស់តូចមកនៅហ៎នែកុំធ្វើដូចបារម្ភពេកមើលនាងតូចគាត់មិនកើតអីទេតែនេះហ៎វាប្រលប់ហើយហើយម៉េចទៅភ្លៀងទៀតអូយអ្នកនាងតូចហ្នឹងមិនល្ងងទេណាម៉ាប់អើយដែលមិនដឹងថាប្រលប់យប់ឬក៏ថ្ងៃអីនោះណាម៉ែហ្នឹងហើយអឺហើយចុះអីជំទាវយាយឲ្យទៅជួបហើយទៅនៅហ៎ហើយចុះអាយអត់ទៅទេទៅដែរតាហើយអញ្ចឹងមិនក៏មិនទៅមកកងដែលនេត្រាចាត់ចាប់សាដានទឹកភ្នែកកងកំតាមជ្រែកបំបែកគ្មានក្តីមេត្តាសំលួតទឹកភ្នែកត្រូវរងសູ້ដល់ជាតិណាហើយដើម្បីវិរិយមើលនឹងណែងមកច្បាច់ជើងយើងតិចមើលដូចជាចុករួយសពុនដល់ហ្នឹងចាស់ជំទាវយាយមើលនឹងម៉ាប់ចាឯងខានជ្រៀងឲ្យយើងស្ដាប់យូរហើយចាឥឡូវយើងចង់ស្ដាប់ឯងជ្រៀងយើងស្ដាប់តិចមើលបាត់អីដែរទៅនឹងជំទាវយាយបាត់អីក៏បានដែរឲ្យតែឯងចាំប្រូលចាសូរិយាសូរិយាស្រីនាងម៉ាំចារួចបាត់អីផ្លិចប្រូលអីគ្មានបានការមែននាងនេះចាជំទាវម៉ាក់ទូរស័ព្ទតាក់ទងអត់បានទេហ៎ម៉េចបានជាមិនបានប្រហែលជាទូរស័ព្ទរបស់សូរិយាអស់ថ្មហើយជំទាវម៉ាក់អីចៅមួយនេះវាចូលចិត្តធ្វើអីចម្លែកចម្លែកពិបាកមែនកុំដែលនេត្រាចាប់ចាប់សាដានទឹកភ្នែកនៅពេលដែលអ្នកបាត់បង់ធម្មពលស្ទីងអាចជួយបានភេសជ្ជៈប៉ូវកម្លាំងស្ទីងអនុភាពនៃធម្មពលពង្រឹងប្រព័ន្ធការពាររាងកាយជំនួយខួរក្បាលជំនួយថ្លើមនិងបង្កើនធម្មពលដើម្បីជាជំនះស្ទីងជីវិតប្រកបដោយភាពស្វាហាប់ស្រទន់ក្រអូបជាប់មាត់គុណភាពទទួលស្គាល់ទូទាំងពិភពលោកស្រាវាអង្គរឈ្នះមេដាយមាសច្រើនជាងគេនៅកម្ពុជាពិសាគ្រឿងស្រវឹងសូមកំបើកបអូមកដែរគេអូយយោមងគេថាទីអ៊ូខ្ពងអាយកំប៉ប៉ងតែធ្លាំងមកច្រងអាចជន់លែនដៃយ៉ាហ្នឹងទៀវណែអ៊ីមើលដោដៃច្បាច់ឲ្យយើងខាងនេះមើលចុករួយសពុនខ្លាំងណាស់ណានាងចាលោកជំទាវនេះខាងនេះអ៊ីនាងនេះច្បាច់ឲ្យវាតិចតិចឈឺណាអ៊ី
ี่ได้ทุนนี่ทุนน่ะให้นิ่งมีบ้านตู้สับตะขมุยใส่เก็บบ้านตะจูบนึงมัดแพะเก็บให้หน่อยน่ะเฮ้ให้มิกมันใส่ตู้สับเถอะจ้าจุ่มเตียวมั้ยมีบานกาแม่นทั้งกูนทั้งใจទូរស័ព្ទទៅតាក់ទងបានអត់ចាស់ជំទាវម៉ាក់ទូរស័ព្ទតាក់ទងអត់បានទេហ่าមិនបានជាមិនបានប្រហែលជាទូរស័ព្ទរបស់សូរិយាអស់ថ្មហើយជំទាវម៉ាក់ហេចៅមួយនេះវាចូលចិត្តធ្វើអីចម្លែកចម្លែកពិបាកមែនទៅណាមកណាក៏មិនចេះប្រាប់អូយទៅបានទេចង់ទៅធ្វើអីក៏ទៅទៅចាជំទាវម៉ាក់ពួកនាងក៏អញ្ចឹងដែរចង់ទៅណាក៏ទៅទៅទៅធ្វើការងារឯងរៀងខ្លួនណាអើយយ៉ាប់ណាសននេះសូយ៉ាលោកអ៊ំមកដល់ហើយណែក្មួយមានរឿងអីអឺលោកអ៊ំនេះខ្ញុំមានរឿងចង់ពពាក់សាជាមួយអ៊ំបន្តិចហើយចង់ប្រាប់អ៊ំដែរបាទសូមជម្រាបសួរបាទបងប្អូនដែលជាកម្មករនៅចំការរបស់យើងទាំងមូលបាទក្នុងរាត្រីនេះក្មួយស្រីសូរិយាមានវត្តមានក្នុងរាត្រីនេះដូច្នេះដើម្បីញ៉ាំងកម្មវិធីនេះឲ្យមានភាពរីករាយឡើងទៀតសូមប្រគល់តួនាទីនេះទៅឲ្យក្មួយស្រីសូរិយាចាជម្រាបសួរចាបងប្អូនទាំងអស់គ្នាចាអើលោកពូអ្នកមីងលោកតាអ្នកយាយទាំងអស់ដែលនៅទីនេះចាទាំងខាងមុខខាងក្រោយទាំងអស់គ្នាចាថ្ងៃនេះខ្ញុំសប្បាយចិត្តមែនតើដែលទទួលបានការស្វាគមន៍ពីពុកម៉ែបងប្អូនទាំងអស់គ្នាចាជាពិសេសលោកអ៊ំចាដែលបានផ្ដល់កន្លែងស្នាក់អាស្រ័យសម្រាប់នឹងខ្ញុំយប់នេះសម្រាប់នឹងខ្ញុំអត់មានអីទេគឺមានតែបង្កើតនូវកម្មវិធីតូចនេះឡើងដើម្បីឲ្យចាផ្ដល់ភាពកក់ក្ដៅរវាងគ្នាទៅវិញទៅមកហើយនឹងទទួលបានភាពសប្បាយរីករាយផងដែរចាចាឡើងរំទាំងអស់គ្នាអូហឺI'm not afraid to die.
chiên trường tâm mục con lục ấy tiếc đầy ái xây nhãn mà chiên trường tâm mục con lục ấy tiếc đầy ái xây nhãn mà gồm xóm ông cha đôi cánh nhà ta ra chăn បងប្អូនទេបងសូរិយាគេមិនដែលខំម្នាក់ខ្ញុំសោះនេះឬមួយគេលពលតិចដឹងអូនេះទូរស័ព្ទខ្ញុំនៅណាទេនេះអូមកកើតទេតរទូរស័ព្ទសិនអេមិនបានជាទូរស័ព្ទខ្ញុំមកលក់អញ្ចឹងនោះ ចេញពីចិត្តណារៀបចំកម្មវិធីនេះឡើងជាមួយនឹងក្រុមអ្នកចំការខ្ញុំនេះដែលសារតែសម្ដានចិត្តរបស់ពួកអ្នកនាងគឺបានមកធ្វើដាក់ខ្ញុំនេះតែគ្មានមុំមងអញ្ចឹងហើយបានជាខ្ញុំនេះផ្ដល់ទៅវិញតែអញ្ចឹងឯងអញ្ចឹងមានន័យថាលោកសុធាមានសម្ដានចិត្តដូចអ្នកនាងដែរអ គាត់ជាអ្នកណាគឺជាម្ចាស់ចំការនៅទីនេះឯងអឺចុះមិនមែនអូ
លោកវិធីហ្នឹងអ្ហ៎ត្រង់តែជាអ្នកគ្រប់គ្រងជំនួសលោកសធាហ្នឹងចាស់លោកសធាហ្នឹងគាត់អត់នៅទីនេះទេអ្ហ៎គាត់គ្មានវត្តមាននៅទីនេះទេគាត់នៅភ្នំពេញអ្ហ៎សប្តាហ៍ក្រោយបានគាត់ត្រឡប់មកទីនេះដើម្បីគ្រប់គ្រងពួកខ្ញុំប៉ុន្តែកម្មករទាំងអស់មិនសប្បាយចិត្តទេដែលមានវត្តមានអ្នកនាងវិល័យហើយចាស់អ្នកនាងវិល័យហ្នឹងពាក់ព័ន្ធអីជាមួយនឹងលោកសធាដែរពេលនេះម៉ាក់ចាំមកសុំឲ្យកូនទៅជួយការងារនៅក្រុមហ៊ុនរបស់ប៉ាកូនព្រោះមករយៈនេះការងារនៅក្រុមហ៊ុនកំពុងតែមានបញ្ហាធំណាស់គឺខាតបង់ប្រាក់ដល់ទៅ250លានឯណោះអញ្ចឹងហើយចង់ឲ្យកូនទៅជួយមើលការងារប៉ាខ្លះទៅណាចំណែកឲ្យការងារកសិដ្ឋាននេះកូនគួរទៅទុកម្ល៉េះសិនអ្នកម៉ាក់អ្នកម៉ាក់ស្រាប់ហេតុផលរបស់កូនសិនម៉ាក់មួយរយៈនេះកូនមិនទាន់មានអារម្មណ៍ចង់ធ្វើកិច្ចការងារក្រុមហ៊ុនជាមួយលោកប៉ាទេណាម៉ាក់កូនចង់ធ្វើកលែងកាឋានមួយរយៈសិនចាំថ្ងៃណាកូនមានអារម្មណ៍ចង់ធ្វើកិច្ចការងារជាមួយក្រុមហ៊ុនជាមួយលោកប៉ាហើយចាំកូនជម្រាបអ្នកម៉ាក់និងលោកប៉ាបានដឹងអ៊ំយកនៅនាងវិល័យមកប្រៀបធៀបខ្លួនបានទេលោកសធាគួរតែសំបាននាងមិនត្រូវមិនដូចនៅនាងវិល័យអីគេនោះទេណែកម្មពីគឺជាអំពើនេះប្រហែលជាក្មួយសធាសាងពីអតីតមិនល្អហើយទើបបានជួបកម្មផលបែបនេះអ៊ំនិយាយបែបនេះនេះជាជំនឿអរូបិយទេអ៊ំសម័យថ្មីមនុស្សក៏ថ្មីដែរវាក៏ត្រូវតែវិវត្តប្រព័ន្ធរបស់ខ្ញុំមានតែម្នាក់គាត់គឺសូនីតាឯនេះកំពុងតែក្បត់ចិត្តសូនីតាហើយមិនមែនជារឿងតូចតាចទេណាសារ៉ានៅជាមួយអតីតជនឬក៏នៅជាមួយនឹងបារមីនេះឯងដល់ថ្នាក់ទិញខណ្ឌូគេផងគឺមានតែនៅនាងបារមីគឺធ្លាប់មកអង្គុយឃ្លាំនៅទីនេះមួយរយៈដែរនាងមិនគួរទៅរវល់ជាមួយនឹងស្វាមីរបស់អ្នកតន្ត្រីច្បាស់ទីណាគេហៅថាពួកគ្មានសតិពេលនេះអូនត្រូវការលែងលះខ្ញុំនឹងរងចាំថ្ងៃនោះថ្ងៃតែនាងមានសេះសងមនុស្សក្បែរខ្លួនសំបីតែម្នាក់ខ្ញុំខ្លាត់សេះដេកជាមួយនឹងនាងនេះក៏មិនប្រកាសថាខ្ញុំត្រូវលែងលះជាមួយនឹងសូនីតាណាសូនីតាខលលបងចោឲ្យខំលបងចោគែនស្បើឈ្នះមេដាយមាស3ឆ្នាំផ្ទួនផ្ទួន17 18និង2019FCG តែងគិតដល់តម្រូវការរបស់អ្នកជាមុនស្រាប់ពីកម្ពុជារសជាតិនៃភាពទាន់សម័យគ្រប់រសជាតិអាហារកាន់តែអស្ចារ្យជាមួយ Pepsi គ្រួសារយើងខ្ញុំប្រើនឹងជឿជាក់លើ Ranger ឈឺក្បាលប្រកោឈឺក្បាលរសាយប្រកោរសាយប្រកោថ្មីម៉ាម៉ាតំញ៉ាំទឹកខាប់ឈ្ងុយឆ្ងាញ់ជាងមុនត្រូវតែភ្លួរព្រឹត្តិការណ៍ដ៏កក្រើកសង្វៀនប្រចាំសប្តាហ៍ Happy Fight នៅអូស្ទ្រីបៃ Fashion រដូវកាលទី5ថ្ងៃសៅរ៍ទី29មិថុនាឆ្នាំ2019កំពូលអ្នកប្រយុទ្ធទាំង4ជាជើងពិភពយប់ដបាស់កណ្ដាប់ដៃប្រហាររដ្ឋីសាស្ត្រវុធកេងពិភពជ័យស៊ីណេបាស់ជំទង់ពិភពអេលីថាក្រៃរួមជាមួយព្រឹត្តិការណ៍នៃការប្រកួតលក្ខណៈអន្តរជាតិរបស់ក្រៅសង្វៀនរវាងកណ្ដាប់ដៃពិភពបាងកាយ៉ាបាស់ជំទង់ប្រហារកោថាប់វ៉ាស៊ុងណិនឆ្លងដែនមកពីប្រទេសថៃពិតជាកក្រើកថ្ងៃទី29មិថុនាឆ្នាំ2019វេលាម៉ោង6ល្ងាចតទៅនៅសង្វៀនស្ទីឌីយ៉ូប៉ុស្តិ៍លេខ5ម៉ាស៊ីនត្រជាក់ព្រៃកំពីចូលរួមទស្សនាដោយសេរីអបធម្មគុំដោយខេស៊ីមិនរឹងមាំគង់វង្សយូរអង្វែងភីហ្វីបន្ទះពណ៌បៃតងលីយ៉ងទឹកបរិសុទ្ធជីវិតស្រស់ថ្លាអន្តាស៊ីលនេះតយូទេកេសនាទៀតអូគ្នាប្រកាសជំនាញមិត្តមិត្តយុវវ័យបន្តិចនោះទេបានស្គាល់ពីតារាចម្រៀងប្រុសវ័យក្មេងពេញទៅដោយទេពកោសល
លោកម៉មបច្ចរិតតាមរយៈបទចម្រៀង original song បែបមនោសញ្ចេតនាជាច្រើននេះពេលកន្លងមកទទួលបានការគាំទ្រខ្លាំងមែនទែនជាមួយគ្នានេះដែរតារាចម្រៀងប្រុសវ័យក្មេងដ៏មានសមត្ថភាពនិងជាម្ចាស់បទចម្រៀងឆ្ងាយដែលជាបទមានការពេញនិយមពីសំណាក់មិត្តយុវវ័យនោះគឺលោកម៉មបច្ចរិតបានធ្វើឲ្យអ្នកគាំទ្ររបស់ខ្លួនមានការភ្ញាក់ផ្អើលខ្លាំងមែនទែនជាមួយនឹងការបង្ហោះសារមួយកាលពីថ្មីៗនេះដោយនៅក្នុងការបង្ហោះនេះលោកបានសរសេរថាចម្រៀងមួយបទដែលខ្ញុំបានយកបេះដូងមកធ្វើត្រូវបានចែកចាយលើបណ្ដាញសង្គមដោយរប៉ាត់រប៉ាយនិងកេងចំណេញគ្មានសណ្ដាប់ធ្នាប់និងគ្មានការអនុញ្ញាតគ្មានភាពច្បាស់លាស់ខ្ញុំប្រហែលជាត្រូវលាឈប់ពីអ្វីដែលខ្ញុំកំពុងធ្វើនៅថ្ងៃណាមួយឆាប់ៗនេះដោយសាររឿងដ៏តូចតាចមួយនេះខ្ញុំសូមអរគុណបងប្អូនចាស់ក្មេងដែលស្រឡាញ់និងលើកទឹកចិត្តលើអ្វីដែលខ្ញុំប្រឹងប្រែងគ្មាននរណាម្នាក់មានកំហុសទេខ្ញុំធ្លាប់ត្រូវបានគេព្រួតកំទេច YouTube Channel ដែលខ្ញុំបង្ហោះចម្រៀងរបស់ខ្ញុំម្ដងរួចហើយដោយសារខ្ញុំជាយាមហាមឃាត់គេហើយខ្ញុំបានបរាជ័យកិច្ចការពាសនាដៃខ្ញុំរីឯការបង្ហោះចម្រៀងរបស់ខ្ញុំត្រូវបានផ្អាកដំណើរការ6ខែទៅ9ខែហើយត្រូវបាន YouTube គម្រាមលុបចោលនៅអ្វីទាំងអស់ព្រោះការកាត់ក្តីបែបអេឡិចត្រូនិកចោទថាខ្ញុំមិនមែនជាម្ចាស់ស្នាដៃ You have stolen my art for your own business benefit ក្រោយពីបានឃើញបែបនេះធ្វើឲ្យបណ្ដាអ្នកគាំទ្រនិងแฟนៗរបស់ខ្លួនបានសម្ដែងនូវអារម្មណ៍សោកស្ដាយទៅលោកស្ទើរគ្រប់គ្នានិងលើកទឹកចិត្តលោកកុំឲ្យបោះបង់សេចក្តីតាំងចិត្តរបស់ខ្លួនដែលខំសាងរាប់ឆ្នាំលើវិថីសិល្បៈខេតែមួយទេគាត់ដូចថាចង់បញ្ចេញអារម្មណ៍ពិតរបស់គាត់ដែរណាបាទហើយក៏លើកទឹកចិត្តមែនទែនដល់បងប្អូនទាំងអស់គ្នាដែលតែចូលចិត្តជាមួយនឹងការផលិតនៅបទចម្រៀងថ្មីរបស់សិល្បករសិល្បករនេះរបស់យើងគាំទ្រដោយការចូលស្ដាប់នៅក្នុង Channel Original របស់ Origin របស់សិល្បកររបស់យើងហើយផ្សព្វផ្សាយតាមនឹងហ្មងទៅបាទយកទៅផងជាការទៅអ្នកខ្លះក៏បានយកទៅធ្វើមនុស្សអីចឹងអ្នកខ្លះក៏អត់អីចឹងទៅបងគុណច្រើនមកការគាំទ្រគឺបង្ហាញនៅក្តីស្រឡាញ់ណាគឺតាមរយៈការចែករំលែកផ្សេងៗក៏អរគុណដែរហើយព័ត៌មានជាបន្តដែរនៅផ្ដល់ជូននៅការសិក្សានេះគឺតកតងនៅជាម្ដាយរបស់តារាកំពូលរបស់យើងតារាចម្រៀងកំពូលតែម្ដងចាំបាត់អីអូយមួនសេបលៃសោះកាក់ទីតាក់ទីតាក់តាមនោះចង់និយាយថាប៉តចម្រៀងគាត់ល្បីល្បីច្រើនមែនតើច្រើនមែនតើហើយចង់ដឹងថាតើព័ត៌មានលៃនឹងនិយាយអំពីអ្វីនៅតកតងជាមួយម្ដាយរបស់គាត់ចាំយើងទៅទស្សនាតាំងអស់គ្នាជារឿងគួរឲ្យចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងស្ទើរតែមិននឹកស្មានដល់សោះថាម្ដាយរបស់កម្ពុជារាជម្រៀងល្បីប្រចាំប្រទេសកម្ពុជាលោកព្រាបសវត្តមានសំនៀងពីរោះផ្អែមល្ហែមថែមទាំងមានទឹកដមចេះឡើងអឿនមិនចាញ់អ្នកចម្រៀងអាជីពប៉ុន្មានឡើយរឿងរ៉ាវនេះធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលគឺក្រោយពីលោកសវត្តមនីវ័នដែលត្រូវជាកូនបង្ការរបស់លោកព្រាបសវត្តបានបង្ហោះវីដេអូដែលលោកយាយរបស់លោកច្រៀងត្រឹមតែរយៈពេល32វិនាទីប៉ុណ្ណោះដោយបានសរសេរផងថាម៉ាក់យាយច្រៀងរំលឹកអនុស្សាវរីយ៍ចាស់ចាស់ស្រាប់តែធ្វើឲ្យអ្នកគាំទ្រភ្ញាក់ផ្អើលតែម្ដងពេលស្ដាប់សំឡេងច្រៀងរបស់លោកយាយមិននឹកស្មានថាពីរស់រស្នាក់នេះសោះនៅក្នុងបទច័ន្ទអើយដែលមានចៅប្រុសសវណ្ណមនីវ័នជាអ្នកលេងភ្លេងជូននៅផ្ទាល់ទៀតដូច្នេះប្រិមិត្តអ្នកគាំទ្រពិតជាលេងឆ្ងល់ទៀតហើយថាហេតុអ្វីបានជាលោកព្រាបសវត្តជាតារាចម្រៀងល្បីឈ្មោះបែបនេះនោះតាំងខ្លួនលោកផ្ទាល់និងរហូតដល់កូនប្រុសទាំង3របស់លោកទៀតគឺសុទ្ធតែមានសំឡេងពីរោះជាតារាអាជីពពលគឺមានម្ដាយនិងលោកយាយមានដងសិល្បៈចម្រៀងបែបនេះវ៉ាវយើងឃើញថាហេតុផលអីដែលធ្វើឲ្យលពុះភិសវត្តនេះគេធ្វើឲ្យសំឡេងចម្រៀងព្រោះដល់ឥឡូវព្រោះទាំងកូនយ៉ាងច្រើនណាស់ដែលគឺតែជាជាងហើយមានសមត្ថភាពខ្ពស់គឺដោយសារតែគាត់ហ្នឹងមានម្ដាយមានឪពុកដែលមានទេពកោសល្យខ្ពស់នៅក្នុងសិល្បៈនេះអូចាំងលេងឈប់ឆ្ងល់ហើយខ្ញុំឈប់ឆ្ងល់ហើយដឹងច្បាស់ហើយណោះតែប៉ារ៉ាមីតមិនតាល់ហើយនៅប៉ារ៉ាជូនតែជូននេះគឺនៅនិយាយអំពីក្រុមតារាចម្រៀងកូរ៉េជាមួយពីក្រុមវ៉ាវមានក្រុមអីខ្លះក្រុម BTS និងក្រុម Psy អូហេពីក្រុមហ្នឹងហើយបងអូចាំងដឹងហ្នឹងមែនទេបើចាំងដឹងយូរទៅទស្សនាទៀតអូខេកាលពីមួយរយៈនេះក្រុមតារាចម្រៀងនារីកំពុងតែមានប្រជាប្រិយភាពថ្វាយស្ទើរតែបានបញ្ចេញបទចម្រៀងថ្មីរបស់ខ្លួនជាមួយនឹងស្ទាយថ្មីប្លែកចំណងជើងថា Fancy ដោយទទួលបានការចាប់អារម្មណ៍ខ្លាំងគួរឲ្យកត់សម្គាល់ពីសំណាក់មហាជនជាពិសេសថែមទាំងបំបែកកំណត់ថ្មីមួយចំនួនទៀតថែមទៀតផងជាស្ដែងតាមរយៈរបាយការណ៍រាយឈ្មោះបញ្ជាក់ពីតួលេខនៃការលក់ខ្ពស់បំផុតនៅក្នុងប្រទេសជប៉ុនត្រឹមពាក់កណ្ដាលឆ្នាំ2019នេះ Best selling artist in Japan for the first half of 2019បានឲ្យដឹងថាក្រោយពីក្រុមតារាចម្រៀងកូរ៉េ
Twice បានបញ្ចេញនៅអាល់ប៊ុមជប៉ុនរបស់ខ្លួនដែលមានឈ្មោះថា Twice 2 និងអាល់ប៊ុមចម្រៀងកូរ៉េ Fancy មក Twice ក៏បានក្លាយជាកំពូលតារាចម្រៀងកូរ៉េទី1និងបានចតចំណាត់ថ្នាក់លេខ4លើតារាង Oricon ដែលបានអត្រាលក់ខ្ពស់រហូតដល់2,48,000 won ស្មើនឹង23,000 dollars អាមេរិកគិតត្រឹមរយៈពេលពាក់កណ្ដាលឆ្នាំ2019នេះតែប៉ុណ្ណោះខណៈដែលក្រុមចម្រៀងប្រុសកំពូលលំដាប់ថ្នាក់ពិភពលោក BTS បានជាប់លើតារាងចំណាត់ថ្នាក់លេខ10រកបានចំណូលពីការលក់អាល់ប៊ុមកូរ៉េ Map of the Soul Persona បាន1.49,000,000 won ស្មើនឹង18,000 dollars អាមេរិកផងដែរគូបញ្ជាក់ផងដែរថាក្រុមចម្រៀងប្រុសស្រីកំពុងពេញនិយមទាំងពីរក្រុមនេះ BTS និង Twice ក៏កំពុងត្រៀមបញ្ចេញអាល់ប៊ុមជប៉ុនថ្មីរបស់ខ្លួននៅខែកក្កដាខាងមុខនេះផងដែរដូចនេះគេរំពឹងថាចំនួនពីការលក់របស់ពួកគេនៅលើតារាង Oricon នឹងបន្តកើនឡើងបន្តទៀតនៅពាក់កណ្ដាលឆ្នាំដែលនៅសល់ខាងមុខនេះផងដែរវ៉ាវ Twice គឺថាបំបែកអង្គការកម្មលក់អាល់ប៊ុមបានលើស BTS ទៀតមកសាហាវមែនលក់ដាច់នៅជប៉ុនព្រោះជឿអត់ថាអូខេរ៉េនឹងជប៉ុនគឺមានការផ្សារភ្ជាប់គ្នាច្រើនអឺវប្បធម៌ទាំងទម្លាប់ផ្សេងៗក៏មានភាពស្រដៀងគ្នាអញ្ចឹងណាហើយបើនិយាយពីក្រុមតារាចម្រៀងជប៉ុននិងកូរ៉េហ្នឹងគឺទីកន្លែងគ្នាអ្នកខាងជប៉ុនហ្នឹងក៏ចូលចិត្តបទចម្រៀងកូរ៉េហើយអ្នកកូរ៉េហ្នឹងក៏ចូលចិត្តបទចម្រៀងជប៉ុនអញ្ចឹងធ្វើឲ្យក្រុម BTS ហើយនិងក្រុម Twice ហ្នឹងទទួលបានការគាំទ្រដោយសារតែពួកគាត់ហ្នឹងបានធ្វើបទចម្រៀងដែលមានជាភាសាជប៉ុនផងមានជាភាសាកូរ៉េផងពិសេសមែនតើបើគុណច្រើនមកព័ត៌មាននៅក្នុងវគ្គ Instagram News ច្រើនមែនតើមានទាំងក្នុងស្រុកទាំងប្រទេសកូរ៉េទាំងនៅខាង Western គឺបានផ្ដល់ជូននូវភាសាអ៊ីស្លាមជាសកលជនចា៎បន្តមកចាប់នៅទីសន្ទនអពតនាជួបគ្នាបន្តទៀតនៅវគ្គទី2ដែលមានឈ្មោះថា DK48 Sunday តាមវិញ្ញាសម្រាប់បន្តិចសិនសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីដែលមានដូចជា Tiffy កែរោគផ្ដាសាយហៀសំបោឈឺក្បាលនិងគ្រុនTiffy បន្ទះពណ៌បៃតងគ្រីម Notebook សម្អាតផ្ទៃមុខដោយសារធាតុចម្រាញ់ពីធម្មជាតិសារ៉ាទឹកបំបត្តិឈឺចុកចាប់គ្រុនក្តៅសម្រាប់បុត្រធីតាលោកអ្នកព្រូនបេនដា500ទម្លាក់ព្រូនចង្កឹះអៀនទទួលទានមួយដងតែមួយគ្រាប់ទម្លាក់ព្រូនចង្កឹះអៀនបេនដា500មានបេនដាហ្សូលប្រអប់ពណ៌លឿងបេនដា500ដើម្បីសុខភាពល្អតើអ្នកទម្លាក់ព្រូនហើយឬនៅបេនដា500World class quality Gansberg ពិសាដោយការទទួលខុសត្រូវពេលទៅរៀនទៅសាលាយើងត្រូវញ៉ាំទឹកលីយ៉ុងពេលញ៉ាំបាយនឹងពេលធ្វើការយើងត្រូវញ៉ាំទឹកលីយ៉ុងពុំញ៉ាំញ៉ាំលីយ៉ុងរាល់ថ្ងៃមួយថ្ងៃពេលលេងសុខភាពខ្លះថ្ងៃមិនថាពេលកំពុងធ្វើវិញញ៉ាំទឹកបរិសុទ្ធលីយ៉ុងពុំញ៉ាំញ៉ាំលីយ៉ុងរាល់ថ្ងៃមួយថ្ងៃពេលលេងសុខភាពយងបរិសុទ្ធជីវិតស្រស់ថ្លាអូមកគេគ្នាគោមកគេ